អាត្មានឹកឃើញចង់សម្ដែងនៅព្រះធម៌ខ្លះខ្លះចង់សម្ដែងទាក់ទងរឿងកម្មបទ10ឬក៏កម្មបទ80នៅក្នុងវេលាឱកាសពេលនេះប្រហែលជាញាតិញោមខ្លះអាចថាធ្លាប់ស្ដាប់ធ្លាប់ឮហើយមើលទៅហ្នឹងកម្មបទ80ញោមដែលឮទេញោមធ្លាប់ឮស្ដាប់ទេអត់ទេទៀនអត់ដែលស្ដាប់ទេណាកណាព្រោះនឹងជាងអាត្មានឹងសម្ដែងនៅក្នុងកម្មបទ80ហ្នឹងអញ្ចឹងគឺកម្មបទនឹងគឺចែកជា3បើកម្មបទហ្នឹងវាមាន10អញ្ចឹងគឺដែលព្រះអង្គសម្ដែងមាន10នឹងក៏ក្រមរាប់គោលគោលគឺមានការបើចែកជាកុសលនិងអកុសលក៏វាមាន4ផ្នែកអញ្ចឹងគឺមានកុសលនិងអកុសលអញ្ចឹងអកុសលហ្នឹងមាន2ផ្នែកខាងកុសលហ្នឹងក៏មាន2ផ្នែកគឺមួយផ្នែកហៅថាមួយផ្នែកមួយផ្នែកអង្គសម្ដែងចែកជាសង្ខេបនិងពិស្ដាអញ្ចឹងជាងអាត្មានឹងចែកទៅតាមព្រះអង្គសម្ដែងក្នុងបិដកហ្នឹងអញ្ចឹងគឺតើតើរឿងកម្មបទគឺជាផ្លូវប្រែមកថាជាផ្លូវដែលជាហេតុនាំឲ្យទៅកាន់សុគតិភពឬក៏ទៅកាន់អបាយភូមិកម្មបទហ្នឹងពាក្យជាកណ្ដាលអញ្ចឹងគឺប្រែថាផ្លូវគឺជាផ្លូវនៃអំពើកម្មដែលបុគ្គលសត្វដែលធ្វើហើយដោយកាយវិចារចិត្តគឺល្អក្តីអាក្រក់ក្តីក៏នឹងត្រូវទទួលទៅតាមកម្មរបស់ខ្លួនគឺបុគ្គលដែលបានដើរប្រព្រឹត្តធ្វើទៅហើយគឺនឹងទៅតាមកម្មរបស់ខ្លួនឯងអញ្ចឹងគឺអ្នកដែលធ្វើអំពើអាក្រក់ដើរខាងផ្លូវអាក្រក់ហ្នឹងក៏ទៅកាន់ទុគតិគឺអបាយភូមិនរូបប្រែតដេរិឆានហើយអ្នកដែលដើរតាមផ្លូវល្អគឺហៅថាសុចរិតកម្មនិងទុច្ចរិតកម្មនិងសុចរិតកម្មអញ្ចឹងគឺសុចរិតកម្មគឺជាអំពើដែលធ្វើប្រព្រឹត្តទៅដោយកាយវិចារចិត្តដែលផ្នែកខាងល្អហ្នឹងអញ្ចឹងក៏នាំឲ្យទៅកាន់សុគតិភពអញ្ចឹងគឺកម្មបទទាំង10អាចថាញោមធ្លាប់ដឹងធ្លាប់ឮធ្លាប់ចាំណាមានញោមដែលចាំទេញោមធ្លាប់ចាំកម្មបទទាំង10អត់ទេទៀនអត់ដែលចាំទេណាអញ្ចឹងគឺកម្មបទ10ហ្នឹងគឺទី1គឺបើផ្នែកខាងអកុសលគឺមានការសម្លាប់សត្វនឹងនិយាយជាគោលគោលណាអញ្ចឹងគឺការសម្លាប់សត្វនឹងមួយការលួចទ្រព្យគេមួយការប្រព្រឹត្តខុសក្នុងកាមនឹងមួយអញ្ចឹងអានឹងហៅថាកាយកម្ម3ហើយវិជ័យកម្ម4អញ្ចឹងគឺមានការនិយាយកុហកនិយាយញុះញង់ជេរប្រតិចផ្ដាសាអ្នកដទៃពោលពាក្យរយរាយអត់ប្រយោជន៍អានឹងហៅថាវិជ័យកម្ម4ហើយមโนកម្ម3គឺមានចិត្តសម្លឹងរំពៃចង់បានទ្រព្យអ្នកដទៃឲ្យមកជាទ្រព្យរបស់ខ្លួននឹងបង្អោនឲ្យចង់ឲ្យមកជាទ្រព្យរបស់ខ្លួនហ្នឹងមួយហើយមានចិត្តនឹងព្យាបាទគឺចង់ឲ្យគេដល់នូវសេចក្តីវិនាសនឹងមួយហើយមួយទៀតគឺមិច្ឆាទិដ្ឋិគឺការយល់ខុសនឹងហៅថាអកុសលកម្មបទ10គឺខាងផ្នែកអាក្រក់មាន10ហ្នឹងហើយផ្នែកខាងល្អគឺផ្ទុយមកវិញគឺការមិនសម្លាប់មិនលួចទ្រព្យគេមិនប្រព្រឹត្តខុសក្នុងកាមជាដើមមកផ្ទុយណាអញ្ចឹងគឺឈ្មោះថាជាកុសលកម្មបទ10ដែលព្រះអង្គសម្ដែងគឺមានគោល10ចំណុចហ្នឹងអញ្ចឹងគឺហើយព្រះអង្គចែកជាកុសលនិងកុសអកុសលនិងកុសលថែមមួយជាន់ទៀតទៅតាមបិដកផ្សេងផ្សេងដែលព្រះអង្គចែកកន្លែងខ្លះគឺហៅថាព្រះអង្គសម្ដែងចែកពិស្ដាតាមកម្មបទហ្នឹងអញ្ចឹងគឺអាត្មានឹងសម្ដែងចែកនៅក្នុងអកុសលកម្មបទ40មុនអញ្ចឹងគឺខាងអកុសលហ្នឹងវាមាន40ខាងកុសលហ្នឹងក៏មាន40ដែរអញ្ចឹងគឺព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយបុគ្គលប្រកបដោយធម៌40យ៉ាងនឹងធ្លាក់ទៅក្នុងនរកដូចជាគេលើកហៅថាដូចជាគេនាំយកទៅទម្លាក់ធម៌40យ៉ាងតើអ្វីខ្លះអញ្ចឹងគឺមនាលភិក្ខុទាំងឡាយបុគ្គលដែលជាអ្នកសម្លាប់សត្វដោយខ្លួនឯងមួយបបួលអ្នកដទៃក្នុងការសម្លាប់សត្វមួយពិពណ៌នានិងពិពណ៌នាសរសើរគុណក្នុងការសម្លាប់សត្វមួយ ពេញចិត្តព្រមព្រៀងក្នុងការសម្លាប់សត្វមួយជាអ្នកលួចទ្រព្យសម្បត្តិអ្នកដទៃដោយខ្លួនឯងមួយបបួលអ្នកដទៃក្នុងការលួចទ្រព្យសម្បត្តិអ្នកដទៃមួយពិពណ៌នាសរសើរគុណក្នុងការលួចទ្រព្យសម្បត្តិអ្នកដទៃមួយពេញចិត្តព្រមព្រៀងក្នុងការលួចទ្រព្យសម្បត្តិអ្នកដទៃមួយជាអ្នកប្រព្រឹត្តខុសក្នុងកាមទាំងឡាយគឺក្បត់ប្តីប្រពន្ធដោយខ្លួនឯងមួយបបួលអ្នកដទៃក្នុងការប្រព្រឹត្តខុសក្នុងកាមទាំងឡាយមួយពិពណ៌នាសរសើរគុណក្នុងការប្រព្រឹត្តខុសក្នុងកាមទាំងឡាយមួយពេញចិត្តព្រមព្រៀងក្នុងការប្រព្រឹត្តខុសក្នុងកាមទាំងឡាយមួយជាអ្នកនិយាយកុហកដោយខ្លួនឯងមួយបបួលអ្នកដទៃក្នុងការនិយាយកុហកមួយពិពណ៌នាសរសើរគុណក្នុងការនិយាយកុហកមួយពេញចិត្តព្រមព្រៀងក្នុងការនិយាយកុហកមួយជាអ្នកពោលពាក្យញុះញង់បំបែកបំបាក់អ្នកដទៃដោយខ្លួនឯងមួយបបួលអ្នកដទៃក្នុងការនិយាយញុះញង់បំបែកបំបាក់អ្នកដទៃមួយពិពណ៌នាសរសើរគុណក្នុងការនិយាយញុះញង់បំបែកបំបាក់អ្នកដទៃមួយពេញចិត្តព្រមព្រៀងក្នុងការនិយាយញុះញង់បំបែកបំបាក់អ្នកដទៃមួយជាអ្នកពោលពាក្យរយរាយឥតប្រយោជន៍ដោយខ្លួនឯងមួយបបួលអ្នកដទៃក្នុងការពោលពាក្យរយរាយឥតប្រយោជន៍មួយជាអ្នកពិពណ៌នាសរសើរគុណក្នុងការពោលពាក្យរយរាយឥតប្រយោជន៍មួយពេញចិត្តព្រមព្រៀងក្នុងការពោលពាក្យរយរាយឥតប្រយោជន៍មួយជាអ្នកមានចិត្តសម្លឹងរំពៃចង់បានទ្រព្យអ្នកដទៃឲ្យមកជាទ្រព្យរបស់ខ្លួនមួយបបួលអ្នកដទៃក្នុងការមានចិត្តសម្លឹងរំពៃចង់បានទ្រព្យអ្នកដទៃឲ្យមកជាទ្រព្យរបស់ខ្លួនមួយពិពណ៌នាសរសើរគុណក្នុងការមានចិត្តចង់បានទ្រព្យអ្នកដទៃឲ្យមកជាទ្រព្យរបស់ខ្លួនមួយពេញចិត្តព្រមព្រៀងក្នុងការបង្អោនចិត្តនៅចង់បានទ្រព្យអ្នកដទៃឲ្យមកជាទ្រព្យរបស់ខ្លួនមួយមានចិត្តព្យាបាទនិងជាអ្នកមានចិត្តព្យាបាទចង់ឲ្យអ្នកដទៃដល់នៅសេចក្តីវិនាសដោយខ្លួនឯងមួយបបួលអ្នកដទៃក្នុងការមានចិត្តព្យាបាទមួយពិពណ៌នាសរសើរគុណក្នុងការមានចិត្តព្យាបាទមួយពេញចិត្តព្រមព្រៀងក្នុងការមានចិត្តព្យាបាទមួយជាអ្នកមានការយល់ខុសដោយខ្លួនឯងមួយបបួលអ្នកដទៃក្នុងការយល់ខុសមួយជាអ្នកពិពណ៌នាសរសើរគុណក្នុងការយល់ខុសមួយជាអ្នកពេញចិត្តព្រមព្រៀងក្នុងការយល់ខុសមួយមនាលភិក្ខុទាំងឡាយបុគ្គលប្រកបដោយធម៌40យ៉ាងនឹងឯងនឹងធ្លាក់ទៅក្នុងនរកដូចជាគេនាំយកទៅទម្លាក់នឹងគឺផ្នែកខាងអកុសល40ដែលបងសម្ដែងចែកមកអញ្ចឹងហើយមួយទៀតខាងផ្នែកកុសលចឹងគឺព្រះអង្គពោលថាមនាលភិក្ខុទាំងឡាយបុគ្គលប្រកបដោយធម៌40យ៉ាងនឹងទៅកើតឯស្ថានសួគ៌ដូចជាគេលើកយកទៅតម្កល់ទុកបុគ្គលប្រកបដោយធម៌40យ៉ាងតើដូចម្ដេចគឺជាអ្នកវាចាកការសម្លាប់សត្វដោយខ្លួនឯងមួយបបួលអ្នកដទៃក្នុងការវាចាកការសម្លាប់សត្វមួយជាអ្នកពិពណ៌នាសរសើរគុណក្នុងការវាចាកការសម្លាប់សត្វមួយជាអ្នកពេញចិត្តព្រមព្រៀងក្នុងការវាចាកការសម្លាប់សត្វមួយជាអ្នកវាចាកការលួចទ្រព្យសម្បត្តិដែលគេមិនបានឲ្យដោយកាយឬដោយវាចាដោយខ្លួនឯងមួយបបួលអ្នកដទៃក្នុងការវាចាកការលួចទ្រព្យសម្បត្តិដែលគេមិនបានឲ្យមួយជាអ្នកពិពណ៌នាសរសើរគុណក្នុងការវាចាកការលួចទ្រព្យសម្បត្តិដែលគេមិនបានឲ្យមួយជាអ្នកពេញចិត្តព្រមព្រៀងក្នុងការវាចាកការលួចទ្រព្យសម្បត្តិដែលគេមិនបានឲ្យមួយជាអ្នកវាចាកការប្រព្រឹត្តខុសក្នុងកាមទាំងឡាយដោយខ្លួនឯងមួយបបួលអ្នកដទៃក្នុងការវាចាកការប្រព្រឹត្តខុសក្នុងកាមទាំងឡាយមួយជាអ្នកពិពណ៌នាសរសើរគុណក្នុងការវាចាកការប្រព្រឹត្តខុសក្នុងកាមទាំងឡាយមួយជាអ្នក ពេញចិត្តព្រមព្រៀងក្នុងការវាចាការប្រព្រឹត្តខុសក្នុងកាមទាំងឡាយមួយជាអ្នកវាចាការនិយាយកុហកដោយខ្លួនឯងមួយជាអ្នកបបួលអ្នកដតីបបួលអ្នកដតីក្នុងការវាចាការនិយាយកុហកមួយជាអ្នកពេញចិត្តជាអ្នកពិពណ៌នាសរសើរគុណក្នុងការវាចាការនិយាយកុហកមួយជាអ្នកពេញចិត្តព្រមព្រៀងក្នុងការវាចាការនិយាយកុហកមួយជាអ្នកវាចាការញុះញង់បំបែកបំបាក់អ្នកដតីដោយខ្លួនឯងមួយបបួលអ្នកដតីក្នុងការវាចាការនិយាយញុះញង់បំបែកបំបាក់អ្នកដតីមួយជាអ្នកពិពណ៌នាសរសើរគុណក្នុងការវាចាការនិយាយញុះញង់បំបែកបំបាក់អ្នកដតីមួយជាអ្នកពេញចិត្តព្រមព្រៀងក្នុងការវាចាការនិយាយញុះញង់បំបែកបំបាក់អ្នកដតីមួយជាអ្នកវាចាការជេរប្រតិចផ្ដាសាអ្នកដតីដោយខ្លួនឯងមួយបបួលអ្នកដតីក្នុងការវាចាការជេរប្រតិចផ្ដាសាអ្នកដតីមួយជាអ្នកពិពណ៌នាសរសើរគុណក្នុងការវាចាការជេរប្រតិចផ្ដាសាអ្នកដតីមួយជាអ្នកពេញចិត្តព្រមព្រៀងក្នុងការវាចាការជេរប្រតិចផ្ដាសាអ្នកដតីមួយជាអ្នកវាចាការពោលពាក្យរយរាយឥតប្រយោជន៍ដោយខ្លួនឯងមួយបបួលអ្នកដតីក្នុងការវាចាការពោលពាក្យរយរាយឥតប្រយោជន៍មួយជាអ្នកពិពណ៌នាសរសើរគុណក្នុងការវាចាការពោលពាក្យរយរាយឥតប្រយោជន៍មួយជាអ្នកពេញចិត្តព្រមព្រៀងក្នុងការវាចាការពោលពាក្យរយរាយឥតប្រយោជន៍មួយជាអ្នកមានចិត្តមិនសម្លឹងរំពៃចង់បានទ្រព្យអ្នកដតីឲ្យមកជាទ្រព្យរបស់ខ្លួនដោយខ្លួនឯងមួយបបួលអ្នកដតីក្នុងការមានចិត្តមិនសម្លឹងរំពៃចង់បានទ្រព្យអ្នកដតីឲ្យមកជាទ្រព្យរបស់ខ្លួនមួយជាអ្នកពិពណ៌នាសរសើរគុណក្នុងការមានចិត្តមិនសម្លឹងរំពៃចង់បានទ្រព្យអ្នកដតីឲ្យមកជាទ្រព្យរបស់ខ្លួនមួយជាអ្នកពេញចិត្តព្រមព្រៀងក្នុងការមានចិត្តមិនសម្លឹងរំពៃចង់បានទ្រព្យអ្នកដតីឲ្យមកជាទ្រព្យរបស់ខ្លួនមួយជាអ្នកមានចិត្តមិនព្យាបាទចង់ឲ្យគេដល់នៅសេចក្តីវិនាសដោយខ្លួនឯងមួយបបួលអ្នកដតីក្នុងការមានចិត្តមិនព្យាបាទគឺមិនចង់ឲ្យអ្នកដតីដល់នៅសេចក្តីវិនាសមួយជាអ្នកមានចិត្តជាអ្នកមានចិត្តជាអ្នកពិពណ៌នាសរសើរគុណក្នុងការមានចិត្តមិនព្យាបាទគឺមិនចង់ឲ្យអ្នកដតីដល់នៅសេចក្តីវិនាសមួយជាអ្នកពិពណ៌ជាអ្នកពេញចិត្តព្រមព្រៀងក្នុងការមានចិត្តមិនព្យាបាទមិនចង់គឺមិនចង់ឲ្យអ្នកដតីដល់នៅសេចក្តីវិនាសមួយជាអ្នកមានការយល់ត្រូវដោយខ្លួនឯងមួយបបួលអ្នកដតីក្នុងការយល់ត្រូវមួយជាអ្នកពិពណ៌នាសរសើរគុណក្នុងការយល់ត្រូវមួយជាអ្នកពេញចិត្តព្រមព្រៀងក្នុងការយល់ត្រូវមួយមនាលភិក្ខុទាំងឡាយបុគ្គលប្រកបដោយធម៌40យ៉ាងនឹងឯងនឹងទៅកើតឯស្ថានសួគ៌ដូចជាគេនាំលើកនាំយកទៅតម្កល់ទុកនឹងគឺចប់ពាក្យដែលព្រះអង្គសម្ដែងជាពុទ្ធដីកាមកប៉ុណ្ណឹងហើយញោមស្ដាប់យល់ទេញោមស្ដាប់បានទេស្ដាប់បានទៀតស្ដាប់បានលោកចាស់ទៀតពងតាមបានតាមព្រោះហ្នឹងហើយអញ្ចឹងគឺព្រះអង្គសម្ដែងចែកមកយ៉ាងហ្នឹងអញ្ចឹងគឺខាងដើមគឺមាន10អញ្ចឹងគឺព្រះអង្គ10ហ្នឹងគឺមួយមួយគឺចែកទៅជា4 4អញ្ចឹងគឺដូចថាការសម្លាប់សត្វអញ្ចឹងគឺព្រះអង្គចែកថាសម្លាប់ដោយខ្លួនឯងនឹងមួយទៅហើយមួយទៀតទី2គឺបបួលអ្នកដតីក្នុងការសម្លាប់សត្វហ្នឹងផ្នែកខាងអកុសលណាហើយទី3ហ្នឹងគឺពិពណ៌នាសរសើរគុណក្នុងការសម្លាប់សត្វហ្នឹងទី3ហើយទី4គឺពេញចិត្តព្រមព្រៀងក្នុងការសម្លាប់សត្វអញ្ចឹងគឺពាក្យថាសម្លាប់សត្វដោយខ្លួនឯងនឹងយើងយល់ណាមិនលំបាកយល់ទេហើយបបួលអ្នកដតីក៏ងាយយល់ដែរអញ្ចឹងគឺបបួលអ្នកដតីក្នុងការសម្លាប់សត្វណាអញ្ចឹងគឺក៏អាចយល់ហើយមួយទៀតពិពណ៌នាពិពណ៌នាសរសើរគុណក្នុងការសម្លាប់អញ្ចឹង ពាក្យថាពិពណ៌នាហ្នឹងគឺបានន័យថាសរសើរគុណក្នុងការសម្លាប់គេអញ្ចឹងហ្នឹងគឺបានន័យថានិយាយពោលឲ្យគេឮទៅដូចថាចង់សម្លាប់នរណានេះមួយឬក៏ដូចថាសម្លាប់ចោលអីចឹងណាបានដូចថាពោលทั้งបើនរណាសម្លាប់ចោលនឹងទៅនឹងបានរង្វាន់យ៉ាងនេះមួយបានសម្បត្តិយ៉ាងនេះយ៉ាងនោះអីចឹងណាហ្នឹងហៅថាពិពណ៌នាសរសើរគុណក្នុងការសម្លាប់អញ្ចឹងគឺអ្នកដតីដែលឮពាក្យហ្នឹងហើយក៏គេទៅសម្លាប់តាមដែលយើងពិពណ៌នាសរសើរគុណអញ្ចឹងណានឹងហៅថាពិពណ៌នាសរសើរគុណក្នុងការសម្លាប់សត្វហ្នឹងឬក៏ថាពិពណ៌នាทั้งនរណាស្លាប់ដោយដូចថាអត់ទាំងហើមហើយទៅកើតឋានសួគ៌អីចឹងទៅហ្នឹងគឺហៅថាពិពណ៌នាក្នុងការសម្លាប់សត្វដែរឬក៏ថាលេបថ្នាំស្អីជាដើមចឹងណាពិពណ៌នាសរសើរគុណយ៉ាងនេះមួយយ៉ាងនេះមួយហើយស្លាប់ពីមនុស្សនឹងហើយក៏នឹងទៅកើតជាទេវតាអីបានសម្បត្តិបានអីយ៉ាងនេះមួយយ៉ាងនោះមួយចឹងទៅនឹងហៅថាពិពណ៌នាសរសើរគុណក្នុងការសម្លាប់សត្វនឹងដែរនឹងគឺពោលចឹងទៅគេឮហើយគេធ្វើតាមពាក្យហ្នឹងគឺយើងហ្នឹងគឺទៅកាន់អបាយភូមិធ្លាក់នរកដូចគ្នាដែរគឺមួយហ្នឹងចែកទៅជា4ហើយមួយទៀតគឺពេញចិត្តព្រមព្រៀងក្នុងការសម្លាប់សត្វអញ្ចឹងពាក្យថាពេញចិត្តព្រមព្រៀងបើទៅតាមបិដកខ្មែរយើងប្រែថាត្រេកអរក្នុងការសម្លាប់សត្វនឹងទៅតាមខ្មែរយើងដែរលោកប្រែក្នុងបិដកតែអាត្មាបានមើលទៅតាមអត្ថកថាដីកាទៅក៏លោកពន្យល់ពាក្យថាមនុញ្ញស័ព្ទហ្នឹងគឺបានន័យថាពេញចិត្តហ្នឹងគឺព្រមព្រៀងព្រមព្រៀងហ្នឹងគឺបានន័យថាអនុញ្ញាតគឺអនុញ្ញាតឲ្យគេសម្លាប់ណាហ្នឹងគឺឧទាហរណ៍ថាដូចជាស្ដេចឬក៏អ្នកធំក្នុងស្រុកក្នុងតំបន់ក្នុងប្រទេសអញ្ចឹងគឺដូចថាគេមកសុំដូចថាអនុញ្ញាតដើម្បីសម្លាប់នរណានេះមួយអញ្ចឹងណាគឺគេមកជួបអញ្ចឹងទៅឬក៏ថាសម្លាប់សត្វក៏ដោយសម្លាប់មនុស្សអីក៏ដោយគឺបានន័យថាព្រមព្រៀងព្រមព្រៀងឲ្យសញ្ញាឲ្យគេសម្លាប់អញ្ចឹងណានឹងហៅថាពេញចិត្តព្រមព្រៀងក្នុងការសម្លាប់សត្វហ្នឹងក៏ជាហេតុនាំឲ្យធ្លាក់ទៅក្នុងអបាយដូចជាគេលើកទៅទម្លាក់ដែរនឹងទៅតាមព្រះអង្គសម្ដែងចែកហ្នឹងគឺមួយមួយហ្នឹងគឺចែកទៅជា4គ្រប់ពាក្យក្នុង10កម្មបត្តិហ្នឹងណាអញ្ចឹងញោមយល់អញ្ចឹងគឺទី1សម្លាប់ដោយខ្លួនឯងទី2គឺបបួលអ្នកដទៃក្នុងការសម្លាប់សត្វទី2ទី3គឺពិពណ៌នាសរសើរគុណសរសើរគុណដូចថារៀបរាប់មិញណាហើយទី4គឺពេញចិត្តព្រមព្រៀងក្នុងការសម្លាប់សត្វគឺសញ្ញាព្រមព្រៀងឲ្យគេសម្លាប់អញ្ចឹងណានឹងហៅថាពេញចិត្តព្រមព្រៀងហ្នឹងមួយមួយអញ្ចឹងហើយក្នុងការលួចគេក៏ដូចគ្នាដែរគឺវាមានលក្ខណៈមួយមួយចែកទៅដូចគ្នាអញ្ចឹងយើងគឺស្តៀងស្តៀងគ្នាអញ្ចឹងទៅហើយមួយចែកទៅជា4អញ្ចឹងគឺកម្មបត្តិទាំង10ហ្នឹងញោមចាំត្រូវចាំគោលទាំងអស់គ្នាណាអញ្ចឹងគឺទី1បើផ្នែកខាងអកុសលគឺសម្លាប់សត្វជាដើមអញ្ចឹងគឺទី1សម្លាប់សត្វទី2លួចទ្រព្យគេទី3គឺប្រព្រឹត្តខុសក្នុងកាមទី4គឺនិយាយកុហកនិងទី5គឺនិយាយញុះញង់ទី6ជេរបតិចអ្នកដតីទី7គឺពោលពាក្យរយរាយឥតប្រយោជន៍ទី5ទី9ទី8ទី7គឺមានចិត្តសម្លឹងរំពៃចង់បានទ្រព្យគេទី9គឺមានចិត្តព្យាបាទទី10គឺមានការយល់ខុសនិងផ្នែកខាងអកុសលកម្មណាអញ្ចឹងគឺមានហៅឲ្យខ្លីហៅថាកាយកម្ម3វិជ័យកម្ម4មโนកម្ម3អញ្ចឹងហៅពាក្យឲ្យខ្លីណាញោមអញ្ចឹងកាយកម្ម3វិជ័យកម្ម4មโนកម្ម3ញោមថាឲ្យចាំពាក្យហ្នឹងដើម្បីឲ្យចាំគោលណាកាយកម្ម3វិជ័យកម្ម4មโนកម្ម3ថាមកខ្ញុំចាំនឹងកាយកម្ម3កាយកម្ម3វិជ័យកម្ម4មโนកម្ម3មโนកម្ម3បាទហ្នឹងហើយអញ្ចឹងគឺចាំឲ្យចាំគោលហ្នឹងទាំងអស់ណាហើយមួយមួយគឺចែកទៅជា4 ចឹងវាមានខ្លួនឯងបបួលបើនិយាយខ្លីណាបើញោមអាចកត់បានកត់អញ្ចឹងគឺខ្លួនឯងបបួលពិពណ៌នាឬក៏ថាសរសើរគុណនិងសរសើរគុណនិងពេញចិត្តព្រមព្រៀងអានឹងពាក្យគោលណាគឺខ្លួនឯងគឺសម្រាប់ដោយខ្លួនឯងណាខ្លួនឯងបបួលសរសើរគុណហើយពេញចិត្តព្រមព្រៀងនឹងពេញចិត្តព្រមព្រៀង4ហ្នឹងគឺត្រូវចាំសង្ខេបប៉ុណ្ណឹងហើយយើងយក10ចំណុចហ្នឹងយកមកចែកមួយមួយទៅនឹងគឺអាចយល់ហើយយល់ចំណុចមួយមួយណាអញ្ចឹងគឺបើហើយពាក្យទាំងអស់ដែលព្រះអង្គសម្ដែងមកហ្នឹងគឺបើយើងសម្លាប់សត្វក្នុងការសម្លាប់សត្វជាដើមហ្នឹងអញ្ចឹងគឺនាំឲ្យទៅកាន់អបាយភូមិដូចជាគេលើកទៅតំណាក់ដែលព្រះអង្គសម្ដែងចែកមួយមួយណាអញ្ចឹងគឺយើងសម្លាប់ដោយខ្លួនឯងនឹងក្តីក៏ជាបាបបួលអ្នកដទៃក៏ជាបាបហើយថាពិពណ៌នាសរសើរគុណហ្នឹងក៏ជាបាបនាំឲ្យទៅអបាយភូមិហើយពេញចិត្តព្រមព្រៀងក្នុងការសម្លាប់ហ្នឹងក៏ជាបាបដែរមួយមួយអញ្ចឹងណាអញ្ចឹងគឺសុទ្ធតែជាបាបមួយណាដែលយើងធ្វើហើយគឺសុទ្ធតែទៅអបាយភូមិនាំឲ្យទៅនរកប្រែតតិរិឆានរឿងទុកក្នុងអបាយភូមិហ្នឹងឯងចឹងគឺព្រះអង្គចែកជាច្រើនដែលព្រះអង្គសម្ដែងមកហ្នឹងគឺមានដល់40ហ្នឹងគឺខាងផ្នែកអកុសលមាន40ទៅខាងកុសលហ្នឹងក៏មាន40អញ្ចឹងបើផ្នែកខាងកុសលដែលយើងមិនសម្លាប់សត្វជាដើមក៏នាំឲ្យយើងទៅកាន់ស្ថានសួគ៌ហ្នឹងដូចជាគេលើកទៅតម្កល់ទុកដែរអញ្ចឹងគឺយើងត្រូវព្យាយាមតាំងនៅក្នុងកុសលសុចរិតកម្មឲ្យបានល្អហើយកុសលសុចរិតកម្មហ្នឹងគឺជាហេតុនាំឲ្យយើងបាននូវសេចក្តីសុខបាននូវសម្បត្តិក្នុងលោកក្នុងភពមនុស្សទេវតាហ្នឹងរហូតដល់ព្រះនិព្វានដែរជាមូលហៅថាជាគ្រឹះនៃកុសលធម៌ទាំងពួងណាកុសលកម្មបត្តិហ្នឹងគឺជាកម្មមួយដែលយើងត្រូវប្រព្រឹត្តត្រូវធ្វើដាច់ខាតគឺត្រូវតែធ្វើរក្សាឲ្យបានល្អព្រោះកម្មបត្តិហ្នឹងគឺកាលណាដែលដាច់ហើយគឺនាំឲ្យទៅអបាយភូមិហើយហើយបើយើងរក្សាឲ្យបានល្អក៏ទៅកាន់សុគតិភូមិដែរអញ្ចឹងគឺយើងត្រូវរក្សាអញ្ចឹងហើយពាក្យខ្លះខ្លះបើនេះអាត្មានឹងបញ្យល់ចំណុចក្នុងកម្មបត្តិទាំង10នឹងខ្លះអញ្ចឹងអាចថាយល់ក្នុងមួយមួយសិលខ្លះប្រហែលជាញោមអាចយល់អញ្ចឹងគឺការសម្លាប់សត្វដែលអាត្មាពោលមកប្រហែលអាចយល់ហើយរឿងការលួចទ្រព្យសម្បត្តិអ្នកដទៃក៏អាចថាយល់ដែរតែមិនសូវលំបាកទេណាហើយការប្រព្រឹត្តខុសក្នុងកាមអញ្ចឹងក៏ងាយយល់ដែរអញ្ចឹងគឺការក្បត់ប្តីប្រពន្ធណាមិនស្មោះត្រង់នឹងប្តីប្រពន្ធហ្នឹងនឹងគឺឈ្មោះថាការប្រព្រឹត្តខុសក្នុងកាមហ្នឹងក៏ងាយយល់ហើយហើយអាចថានិយាយកុហកនិយាយកុហកហ្នឹងក៏អាចថាស្ដាប់បានហើយមិនអីទេនិយាយកុហកនិយាយញុះញង់ញុះញង់គឺបំបែកបំបាក់អ្នកដទៃហ្នឹងក៏អាចថាយល់ដែរអញ្ចឹងគឺបានន័យថានាំពាក្យសម្ដីពីមកខាងទៅមកខាងណាអញ្ចឹងគឺហៅថាញុះញង់បំបែកបំបាក់អ្នកដទៃហ្នឹងគឺទាក់ទងរឿងការចង់ឲ្យគេស្រឡាញ់ខ្លួននឹងក៏មានឬក៏វាមានមូលដូចជាកន្លែងហ្នឹងមានមូល2អញ្ចឹងគឺមានលោភៈនឹងក៏មានទោសៈនឹងក៏មានដោយសារដោយថាស្អប់បុគ្គលហ្នឹងទៅញុះញង់ឲ្យបែកបាក់គ្នាទៅក៏មានដែរបំបែកបំបាក់គេមកខាងនិយាយញុះញង់ឲ្យគេស្អប់គ្នាទៅឲ្យគេជាសត្រូវឆ្លោះប្រកែកបៀតបៀនសម្លាប់គ្នាណាដូចរឿងខ្លះសម័យមុនសម័យព្រះអង្គហ្នឹងក៏មានរឿងវាសកាព្រាមហ្នឹងក៏ទៅញុះញង់ពួកស្ដេចលិច្ចវីអញ្ចឹងណាញុះញង់បំបែកបំបាក់ឲ្យគេឈប់សាមគ្គីព្រមព្រៀងគ្នាទៅអញ្ចឹងក៏បានឱកាសស្ដេចជាសតុហ្នឹងមកគ្រប់គ្រងសម្លាប់ហើយថាបៀតបៀនទៅដើមទឹកដីណាហ្នឹងគឺសម័យហ្នឹងអញ្ចឹងគឺក៏ញុះញង់យ៉ាងហ្នឹងឲ្យគេបែកបាក់គ្នាអញ្ចឹងអាហ្នឹងគឺវាហៅថាទោសៈជាហេតុឬក៏វាមានលោភៈជាមូលដែរវាមានមួយទៀតលោភៈជាមូលគឺបានន័យថាបុគ្គលពីរនាក់ហ្នឹងស្រឡាញ់គ្នាចូលចិត្តគ្នាអញ្ចឹង ក៏ដូចថានិយាយញុះញង់បំបែកបំបាក់កុំឲ្យពីរអ្នកហ្នឹងរាប់អានគ្នាអញ្ចឹងគឺដើម្បីឲ្យបានម្នាក់ម្ខាងទៀតដើម្បីឲ្យមកស្រឡាញ់រាប់អានខ្លួនអញ្ចឹងក៏និយាយញុះញង់បានដែរអញ្ចឹងឲ្យគេញុះញង់ឲ្យគេបែកបាក់គ្នាទៅនិយាយឲ្យគេបែកបាក់គ្នាឈប់រាប់អានគ្នាអញ្ចឹងអ្នកណាដែលខ្លួនឯងស្រឡាញ់ហ្នឹងអញ្ចឹងក៏ទៅរាប់អានចូលចិត្តបុគ្គលហ្នឹងទៅនឹងហៅថាការនិយាយញុះញង់ដើម្បីឲ្យគេស្រឡាញ់ខ្លួនវាមានលោភៈការជាប់ជំពាក់អ្នកដទៃនឹងជាហេតុអញ្ចឹងក៏ទៅនិយាយញុះញង់ឲ្យគេបែកបាក់គ្នានឹងបានដែរហើយនឹងគឺអាត្មាពយល់ខ្លះខ្លះប៉ុណ្ណឹងហើយមួយទៀតគឺជេរបតិចផ្ដាសាអ្នកដទៃជេរបតិចគំរាមពាក្យថាជេរបតិចនេះគឺគំរាមរសម្លាប់គេណាអានឹងហៅថាជេរបតិចផ្ដាសាអ្នកដទៃអញ្ចឹងគឺបានន័យថាគំរាមរសម្លាប់បៀតបៀនគេដោយប្រការណានីមួយនឹងហៅថាជេរបតិចជេរគំរាមគេហ្នឹងអានឹងហៅថាជាបតិចផ្ដាសាអ្នកដទៃអញ្ចឹងគឺជេរដែលប្រកបដោយទោសៈយ៉ាងនឹងឯងហ្នឹងគឺជាហេតុនាំឲ្យទៅកាន់អបាយភូមិទៅនរកប្រែតនឹងឯងហើយមួយទៀតគឺការញុះពលពាក្យរួយរាយអត់ប្រយោជន៍អញ្ចឹងពាក្យរួយរាយអត់ប្រយោជន៍ហ្នឹងបើសិនណានិយាយទៅបើគេកាន់ធ្វើតាមអានឹងទើបជាដាច់ហៅថាជាការដាច់កម្មបត្តិហ្នឹងគេធ្វើតាមប្រព្រឹត្តតាមដែលពាក្យយើងអត់ធ្វើតាមពាក្យអត់ប្រយោជន៍ហ្នឹងនឹងទើបហៅថាដាច់កម្មបត្តិបើនិយាយទៅគេមិនធ្វើតាមទេនឹងក៏មិនដាច់កម្មបត្តិនឹងដែរគ្រាន់តែនិយាយធម្មតាអញ្ចឹងហើយគេអត់បានធ្វើប្រព្រឹត្តតាមទេក៏មិនអីដែរទោះតែគេធ្វើតាមពាក្យអត់ប្រយោជន៍ហ្នឹងនឹងទើបដាច់ទៅអបាយភូមិអញ្ចឹងគឺពាក្យរួយរាយអត់ប្រយោជន៍ហ្នឹងគឺបើន័យខ្លះអាចថាពាក្យនិយាយពាក្យតាក់ទងទៅដោយរបៀបពួកអ្នកកំប្លែងតាក់ទងនឹងពាក្យមេធនធម៌មិនសមគួរអីដែលពាក្យប្រអាប់លេងសើចដោយពួកពាក្យអសធម៌ស្ត្រីបរោះអីចឹងណានឹងគឺហៅថាពាក្យរួយរាយអត់ប្រយោជន៍និយាយយ៉ាងហ្នឹងអញ្ចឹងគឺប្រព្រឹត្តទៅដើម្បីឲ្យគេហ្នឹងមានការស្រឡាញ់ជាប់ជាពាក់គ្នាអីទៅក៏ប្រព្រឹត្តដែលជាហេតុនាំឲ្យដាច់សិលណាអញ្ចឹងគេធ្វើតាមពាក្យហ្នឹងដែលយើងនិយាយទៅហ្នឹងក៏គេយកពាក្យហ្នឹងទៅធ្វើអាក្រក់ដោយសារយើងនិយាយពាក្យហៅថាប្រកបដោយអសធម៌និយាយពាក្យដែលឲ្យគេជាប់ជំពាក់ក្នុងកាមគុណអីកប្លុកកប្លែងលេងសើចដែលប្រព្រឹត្តទៅដើម្បីឲ្យជាប់ជំពាក់ក្នុងកាមគុណឬក៏ថានាំឲ្យចម្រើនទៅដោយរាគៈទោសៈមោហៈពាក្យរួយរាយអត់ប្រយោជន៍ហ្នឹងនិយាយទៅគឺដើម្បីឲ្យចម្រើនរាគៈទោសៈមោហៈហ្នឹងឯងគឺជាហេតុនាំឲ្យដាច់កម្មបត្តិទៅអបាយភូមិហ្នឹងឯងនឹងគឺអាត្មាពយល់ខ្លះខ្លះពាក្យខ្លះហ្នឹងហើយមួយទៀតគឺមានចិត្តសម្លឹងរំបីចង់បានទ្រព្យអ្នកដទៃឲ្យមកជាទ្រព្យរបស់ខ្លួនហ្នឹងគឺមានការបង្អោនហៅថាលោភៈវាមានកម្លាំងលោភៈនឹងខ្លាំងទៅអញ្ចឹងគឺបង្អោនឃើញទ្រព្យសម្បត្តិគេច្រើនគឺសម្លឹងរំបីគិតចង់ឲ្យតែរបស់គេហ្នឹងមកជាទ្រព្យរបស់ខ្លួនហ្នឹងហៅថាការដែលគិតបង្អោនអញ្ចឹងហ្នឹងវាលោភៈដែលមានកម្លាំងអញ្ចឹងនឹងឯងគឺជាការដាច់កម្មបត្តិដែលបង្អោនវាមានលក្ខណៈបង្អោនសម្បត្តិអ្នកដទៃហ្នឹងឲ្យមកជាទ្រព្យរបស់ខ្លួនតែបើត្រឹមតែឃើញទេឃើញទ្រព្យគេមានទ្រព្យច្រើនណាគ្រាន់តែឃើញល្អអីចឹងទៅក៏ឃើញវាមានលោភៈអីត្រេកអរជាប់ជំពាក់នឹងគេមានទ្រព្យអីច្រើនចឹងដែរហ្នឹងគឺមិនអីទេតែវាមានលោភៈមួយវាមានចិត្តល្មួចចង់បានសម្បត្តិអ្នកដទៃហ្នឹងល្មួចចង់ឲ្យគេឲ្យទ្រព្យគេហ្នឹងមកជាទ្រព្យរបស់ខ្លួនលក្ខណៈអញ្ចឹងឯងបង្អោនអញ្ចឹងនឹងហៅថាជាការដាច់កម្មបត្តិតែវាអាចថាគិតយ៉ាងនឹងហើយវាប្រព្រឹត្តទៅវាមានហៅថាការធ្វើដោយកាយវិចារនឹងទៅទៀតអាលោភៈនឹងវាហៅថាវាកម្មខ្លះវាគិតតែក្នុងចិត្តហើយក៏វាជាហេតុនាំឲ្យចេញតាមកាយវិចារវាមានអាកំណត់ចិត្តនេះវាជាប្រធានឲ្យកើតបាបអកុសលខាងក្នុងសិនអញ្ចឹងណាអញ្ចឹងទើបនាំឲ្យដាច់កម្មបត្តិហ្នឹងវាមានគិតក្នុងចិត្តនឹងដែលវាមានលោភៈដែលវាជាកម្មមួយដែលនាំឲ្យបដិសន្ធិទៅអបាយភូមិដែរអញ្ចឹងហ្នឹងគឺវាមានលោភៈដែលមានកម្លាំងអញ្ចឹងហ្នឹងគឺជាលោភៈដែលនាំឲ្យ ដាច់កម្មបត្តិដែលសម្លឹងរំពៃចង់បានទ្រព្យអ្នកដទៃឲ្យមកជាទ្រព្យរបស់ខ្លួនហ្នឹងនឹងគឺជាអភិជ្ឈាបើនិយាយជាភាសាបាលីហ្នឹងគឺអភិជ្ឈាហ្នឹងគឺការសម្លឹងរំពៃយ៉ាងក្រៃលែងគឺសម្លឹងបង្អោននៅទ្រព្យសម្បត្តិអ្នកដទៃឲ្យមកជាទ្រព្យរបស់ខ្លួននឹងឯងនឹងហៅថាអភិជ្ឈាហ្នឹងនឹងអធិប្បាយបន្តិចបន្តិចហើយមួយទៀតគឺមានចិត្តព្យាបាទចង់ឲ្យអ្នកដទៃដល់នៅសេចក្តីវិនាសអញ្ចឹងញោមយល់ពាក្យថាព្យាបាទទេញោមញោមទាំងអស់គ្នាអាចយល់ទេព្យាបាទបើញោមអាចយល់ថាម៉េចញោមអាចប្រាប់អាត្មាបន្តិចដើម្បីអាត្មានឹងប្រាប់បន្ថែមទៀតអញ្ចឹងពាក្យថាព្យាបាទហ្នឹងព្យាបាទហ្នឹងគឺមានន័យថាធ្វើឲ្យគេអន្តរាយបាទនឹងឲ្យគេវិនាសបាទនឹងត្រឹមត្រូវល្អហើយហ្នឹងគឺលក្ខណៈយ៉ាងនឹងឯងហៅតែព្យាបាទអញ្ចឹងគឺលក្ខណៈព្យាបាទហ្នឹងគឺបានន័យថាគិតក្នុងចិត្តគឺគំនិតតែក្នុងចិត្តទេណាហ្នឹងគឺហៅតែមโนកម្មអញ្ចឹងមโนកម្មហ្នឹងគឺគិតក្នុងចិត្តមានទោសៈដែលមានកម្លាំងដែលនាំឲ្យបដិសន្ធិដែលជាមโนកម្មហ្នឹងអញ្ចឹងគឺមានគិតគំនិតដែលដូចថាចង់ឲ្យអ្នកដទៃដល់នៅសេចក្តីវិនាសដោយហេតុណានីមួយគិតក្នុងចិត្តทั้งដូចថាអានឹងហៅថាបែបន់គិតក្នុងចិត្តណាគិតทั้งឲ្យមិននឹងឲ្យពោះចឹកងាប់ទៅឲ្យវាធ្លាក់ចូលជ្រោះទៅឬក៏ផ្ទះបាញ់អីជាដើមអានឹងវាមានច្រើនប្រភេទឬក៏ថាឲ្យឡានបុកម៉ូតូបុកឬក៏ឡានកាន់អីជាដើមអញ្ចឹងទៅអានឹងហៅថាមានចិត្តព្យាបាទតែចង់ឲ្យគេវិនាសដល់នៅសេចក្តីវិនាសអញ្ចឹងវាមានទោសៈដែលវាមានប៉ុនប៉ងចង់ឲ្យគេវិនាសអញ្ចឹងណានឹងហៅថាជាចិត្តព្យាបាទចង់ឲ្យគេដល់នៅសេចក្តីវិនាសនឹងហៅថាព្យាបាទជួនកាលទៅបុគ្គលខ្លះដូចថាមានដូចថាខ្លួនឯងមិនមានអំណាចមិនមានកម្លាំងអីទេតែដូចថាទៅប្រទុះតបតគេមិនបានទេតែវាមានអាចិត្តព្យាបាទនឹងកើតឡើងអញ្ចឹងណាគិតកើតឡើងทั้งឲ្យនឹងដល់នៅសេចក្តីវិនាសចេះមួយចុះមួយផ្ទះបាញ់អីជាដើមឲ្យគេដូចថាឲ្យពោះចឹកអញ្ចឹងណាឲ្យពោះចឹកផ្ទះបាញ់ឡានបុកអីឡានកិនអីជាដើមអញ្ចឹងទៅនឹងហៅថាមានចិត្តឲ្យគេវិនាសអញ្ចឹងដោយសារខ្លួនឯងអត់មានអំណាចរិទ្ធអនុភាពអីទៅបៀតបៀនជិះជាន់គេអីចឹងទៅក៏មានតែចិត្តព្យាបាទគិតឲ្យគេវិនាសអញ្ចឹងទៅតែវាមិនបានបញ្ចេញវាចាទេបើបញ្ចេញវាចាវាទៅក្នុងវិជ័យកម្មវិញវាទៅអញ្ចឹងញោមទៅជាជេរដាក់ផ្ដាសាអីឲ្យគេឡានបុកផ្ទះបាញ់ពោះចឹកអីធ្លាក់ជ្រោះធ្លាក់អីអន្តរាយណានីមួយទៅជេរបតិចយ៉ាងហ្នឹងអាហ្នឹងវាលក្ខណៈបញ្ចេញវាចាទៅជាវិជ័យកម្មតែកម្មមួយនេះគឺជាមโนកម្មវាគិតតែក្នុងចិត្តទេព្រោះគឺគិតតែក្នុងចិត្តតែម្យ៉ាងទេអញ្ចឹងក៏វាជាកម្មមួយដែលនាំឲ្យបដិសន្ធិទៅក្នុងអបាយភូមិដែរនឹងតើតើរឿងមโนកម្មណាហើយនឹងអធិប្បាយពីរឿងពាក្យថាព្យាបាទដែលចង់ឲ្យគេដល់នៅសេចក្តីវិនាសហ្នឹងគឺអញ្ចឹងតែអាចតែមានដោយបរិយាយអីផ្សេងផ្សេងទៀតក៏តាមហ្នឹងទៅណាហើយមួយទៀតគឺមានការយល់ខុសអញ្ចឹងពាក្យថាយល់ខុសញោមយល់ពាក្យហ្នឹងទេមិច្ឆាទិដ្ឋិហ្នឹងប្រែតែយល់ខុសកណាយល់ទេបាទញោមយល់ថាម៉េចពាក្យថាយល់ខុសហ្នឹងការយល់ខុសដូចជាថាការធ្វើទានធ្វើកុសលមិនបានផលអីទេជាដើមទៀតហើយពេលច្រើនទៀតបាទឬទិដ្ឋិបាទហ្នឹងហើយត្រូវហើយអញ្ចឹងគឺការដែលមានការយល់ខុសហ្នឹងគឺទៅតាមអត្ថកថាឬក៏កន្លែងខ្លះក្នុងបិដកហ្នឹងក៏អាចថាមានលោកចែកតែនៅអាចថាក្នុងអត្ថកថាដែលអាត្មាធ្លាប់មើលមកជួបហ្នឹងគឺលោកអធិប្បាយពាក្យថាមិច្ឆាទិដ្ឋិគឺការយល់ខុសហ្នឹងគឺមាន10ចំណុចទៅទៀតអញ្ចឹងក៏អាត្មានឹងអធិប្បាយពាក្យហ្នឹងឥឡូវនៅសមម៉ោងអាចសំគួរដែរជាងអាត្មានឹងពន្យល់ពាក្យពាក្យថាមិច្ឆាទិដ្ឋិគឺការយល់ខុសហ្នឹងគឺមាន10ចំណុច អញ្ចឹងគឺមានការយល់ថាបាបគ្មានបុណ្យគ្មានណាមួយមួយណាមេដាគ្មានគុណបិតាគ្មានគុណហើយការបូជាតូចបូជាធំនឹងមិនមានផលទេបូជាតូចបូជាធំបូជាតូចហ្នឹងគឺបានន័យថានិមន្តសមណៈព្រាហ្មណ៍មកធ្វើទានអ្នកបួសអីហ្នឹងនិមន្តហៅថានិមន្តចំពោះមិនទូទៅទេអញ្ចឹងគឺនិមន្តភិក្ខុសង្ឃឬក៏ព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធមកឆាន់ឬក៏ថាពួកភ្ញៀវពួកញាតិសន្តានភ្ញៀវអីមកលេងផ្ទះអីចឹងទៅធ្វើទានចឹងអត់មានផលទេនឹងហៅថាការបូជាតូចហើយបូជាធំហ្នឹងគឺបានន័យថាធ្វើទានហ្នឹងគឺដល់មហាជនទាំងអស់គឺអត់រើសទេគឺបានន័យថាធ្វើទូទៅទាំងព្រះពុទ្ធព្រះបច្ចេកពុទ្ធព្រះអរហន្តភិក្ខុសង្ឃឧបាសកឧបាសិកាមនុស្សសត្វទូទៅទាំងអស់នឹងហៅថាការបូជាធំអញ្ចឹងការដែលធ្វើទានបូជាធំមានសភាពដែលបែបដូច្នេះអត់មានផលទេនឹងគឺមិច្ឆាទិដ្ឋិហ្នឹងគឺការយល់ខុសអញ្ចឹងណាអញ្ចឹងគឺនឹងគឺចំណុចនឹងហើយមួយទៀតគឺយល់ថាលោកនេះគ្មានលោកខាងមុខមានមិនមានទេនេះលោកនេះគ្មានគឺបានន័យថាកម្មដែលបុគ្គលធ្វើអាក្រក់ដោយកាយវាចាចិត្តនឹងគឺវាអត់មានទេវាអត់មានឲ្យផលនឹងហៅថាលោកនេះគ្មានឬក៏សំដៅដល់លោកគឺមនុស្សទេវតាយកលោកមនុស្សហ្នឹងក៏មានក៏បានដែរអញ្ចឹងគឺលោកនេះគឺសំដៅដល់មនុស្សលោកហ្នឹងគឺអត់មានទេហើយទេវលោកមួយទៀតលោកខាងមុខគឺអត់មានទេនឹងគឺលោកខាងមុខហ្នឹងគឺអត់មានទេនឹងបានន័យថាមានទេវតាមានព្រហ្មអីហ្នឹងគឺលោកដែលលោកដតីណាអញ្ចឹងគឺមានមនុស្សទេវតានរកប្រែតអីហ្នឹងគឺអត់មានទេនឹងហៅថាមិច្ឆាទិដ្ឋិដែរហើយន័យម្យ៉ាងទៀតហ្នឹងគឺបានន័យថាកម្មអ្នកដែលបុគ្គលធ្វើអាក្រក់ដោយកាយវិចារចិត្តក្នុងបច្ចុប្បន្នហ្នឹងគឺមិនមានឲ្យផលទៅបរលោកអីទេហ្នឹងគឺវាមានលក្ខណៈវិនិច្ឆ័យកម្មហ្នឹងលោកវិនិច្ឆ័យបែងចែកច្រើនអញ្ចឹងអាត្មាពន្យល់ចោះដែលអាត្មាធ្លាប់មើលដែលចាំមកហ្នឹងអញ្ចឹងគឺលោកបែងចែកយ៉ាងហ្នឹងអញ្ចឹងគឺបានន័យថាបុគ្គលដែលធ្វើអាក្រក់នៅក្នុងលោកនេះអំពើអាក្រក់ដោយកាយវិចារក្នុងលោកបច្ចុប្បន្នហ្នឹងអញ្ចឹងគឺវាមិនឲ្យផលទៅបដិសន្ធិទៅក្នុងលោកដទៃឯណាទៅកើតជាមិននរកប្រែតដេរិឆានទេវតាមានព្រហ្មណាទេនឹងគឺបុគ្គលដែលធ្វើអាក្រក់ដោយកាយវិចារចិត្តឬក៏ធ្វើបុណ្យធ្វើល្អដោយកាយវិចារចិត្តហ្នឹងគឺអត់មានផលទេនឹងហៅថាលោកនេះមិនមានលោកខាងមុខហ្នឹងមិនមានដែរវាមានការវិនិច្ឆ័យអញ្ចឹងហើយមួយទៀតគឺសមណៈព្រាហ្មណ៍ដែលប្រព្រឹត្តដោះខាត់កិលេសមានព្រះសម្មាសម្ពុទ្ធដែលព្រះអង្គត្រាស់ដឹងនៅធម៌អស់កិលេសរាគៈទោសៈមោហៈហើយព្រះអង្គសម្ដែងធម៌ចែកឲ្យសត្វហ្នឹងដើម្បីព្យាយាមប្រឹងប្រែងបដិបត្តិដើម្បីអស់កិលេសរាគៈទោសៈមោហៈដែរហ្នឹងគឺអត់មានទេនឹងហៅថាមិច្ឆាទិដ្ឋិក្នុងទីនេះណាអញ្ចឹងគឺមាន10ចំណុចចឹងអញ្ចឹងអាត្មារៀបរាប់មិញអធិប្បាយខ្លះអីខ្លះអាចថាច្រឡំគ្នាណាអញ្ចឹងគឺទី1គឺបាបគ្មានបុណ្យគ្មានមេដាគ្មានគុណបិតាគ្មានគុណហើយបូជាតូចបូជាធំបូជាតូចមិនមានបូជាធំមិនមានហើយលោកនេះមិនមានលោកខាងមុខហ្នឹងក៏មិនមានដែរហើយមួយទៀតកម្មដែលបុគ្គលធ្វើហើយហ្នឹងគឺអត់មានអត់ឲ្យផលទេហើយមួយទៀតគឺការដែលសមណៈព្រាហ្មណ៍ដែលប្រព្រឹត្តបដិបត្តិដើម្បីអស់កិលេសរាគៈទោសៈមោហៈហ្នឹងក៏អត់មានដែរនឹងហៅថាមិច្ឆាទិដ្ឋិការយល់ខុសក្នុងទីនេះណាចឹងញោមអាចយល់ណាចឹងអាត្មាអធិប្បាយចំណុចប៉ុណ្ណឹងហើយហើយញោមទាំងអស់គ្នាបានយល់ពាក្យក្នុងកម្មបទទាំង10ហ្នឹងចឹងអាចញោមចាំនៅកម្មបទទាំងអស់ហ្នឹងគឺត្រូវប្រព្រឹត្តឲ្យបានល្អដើម្បីហៅថាជាផ្លូវដែលយើងប្រព្រឹត្តប្រតិបត្តិដើម្បីដល់នៅសុគតិភពឬក៏ថាជាផ្លូវដែលដើរទៅដើម្បីប្រព្រឹត្តទៅដើម្បីសួននិព្វានអញ្ចឹងកម្មបទដែលខាងផ្នែកអកុសលក៏យើងត្រូវដឹងយើងត្រូវ ក៏បីដឹងហើយវាចោលលះបង់ចេញហើយផ្នែកខាងកុសលកម្មបត្តិយើងត្រូវចងចាំទុកឲ្យបានល្អហើយក៏គប្បីរក្សាប្រព្រឹត្តឲ្យល្អសពកាលទៅក៏នឹងបានជាផ្លូវដែរនាំឲ្យយើងបានដើរទៅកាន់សុគតិភពឬក៏ដើរទៅកាន់ព្រះនិព្វាននឹងមិនខានទេញោមណានេះគឺអាត្មាបញ្យល់អធិប្បាយមានប្រមាណប៉ុណ្ណឹងហើយក៏នឹងបញ្ចប់នៅធម៌ទេសនាមានប្រមាណប៉ុណ្ណឹងចឹងក៏ជិត1ម៉ោងដែរខ្វះត្រង់10នាទីហើយតិចតួចចឹងមានអីទេណាហើយអាត្មាបញ្យល់សម្ដែងរឿងកម្មបត្តិនឹងមានប្រមាណប៉ុណ្ណឹងហើយបញ្យល់រឿងមិច្ឆាទិដ្ឋិនឹងក៏រៀងច្រើនបែងចែកចឹងអាត្មាបញ្យល់បន្តិចបន្តួចប៉ុណ្ណឹងតែមិញហ្នឹងក៏មិនបានបញ្យល់ចំណុចរឿងមេត្តាមានគុណមេត្តាគ្មានគុណបិតាគ្មានគុណអីហ្នឹងអត់បានបញ្យល់ចំណុចហ្នឹងចឹងអាត្មាចង់បន្ថែមហ្នឹងតិចចឹងគឺពាក្យថាបាបគ្មានបុណ្យគ្មានហ្នឹងគឺញោមអាចយល់ណាថាបាបហ្នឹងគឺអាត្មាបញ្យល់ទៅលាយឡំគ្នាមិញខាងដើមហ្នឹងចឹងពាក្យថាបាបគ្មានបុណ្យគ្មានបានន័យថាបុគ្គលដែលធ្វើអាក្រក់ដោយកាយវិចារចិត្តក្នុងបច្ចុប្បន្នហ្នឹងគឺវាអត់ឲ្យផលទេការដែលធ្វើអាក្រក់ហ្នឹងក៏វាអត់ឲ្យផលហើយការធ្វើបុណ្យធ្វើល្អដោយកាយវិចារចិត្តហ្នឹងក៏អត់ឲ្យផលដែរវាហៅថាបាបគ្មានបុណ្យគ្មានហើយមួយទៀតគឺមេត្តាគ្មានគុណបិតាគ្មានគុណទេអញ្ចឹងបានន័យថាបុគ្គលមិច្ឆាទិដ្ឋិហ្នឹងគឺអត់ដឹងគុណឪពុកម្ដាយអញ្ចឹងឪពុកម្ដាយខំចិញ្ចឹមបីបាច់រក្សាខ្លួនហ្នឹងតាំងពីតូចរហូតដល់ធំហ្នឹងគឺអត់ដឹងគុណត្រូវថាគិតថាត្រូវតបស្នងសងគុណអីគាត់អីទេអញ្ចឹងគឺបានន័យថាគិតតែពីរឿងប្រយោជន៍ខ្លួនឯងបានសុខយ៉ាងម៉េចគាត់ធ្វើទៅតាមតែខ្លួនឯងចង់បានចង់ធ្វើអញ្ចឹងទៅហើយអត់មានគិតគូរចិញ្ចឹមទំនុកបំរុងដោយបច្ច័យ4ដោយបាយទឹកហើយទៅឲ្យជីវបណ្ឌបាតសេនាសនៈថ្នាំកែរូបឬគឺថាតេតើក្នុងប្រសូតគឺតេតើរឿងការឲ្យបាយនេះគឺអត់មានការឲ្យបាយទឹកសម្ពុតយានជំនិះផ្កាកម្រងគ្រឿងក្រអូបគ្រឿងលាបទីដីទីសំណាក់អាស្រ័យប្រតិបឬក៏ថាឲ្យមាសប្រាក់ចិញ្ចឹមអីដល់ពួកគាត់ទេសម្រាប់ឧបករណ៍គ្រឿងបរិភោគប្រើប្រាស់មានស្រូវអង្ករនំចំណីត្រីសាច់អីហ្នឹងជូនគាត់ទំនុកបំរុងតបស្នងសងគាត់ដោយសក្ការៈផ្សេងផ្សេងខោអាវស្លៀកពាក់អីហ្នឹងក៏អត់មានទេអញ្ចឹងគឺអានឹងហៅថាមេត្តាបិតាគ្មានគុណអញ្ចឹងគឺมันមានការតបស្នងសងគុណអីដល់ពួកម្ដាយដែលម្ដាយឪពុកដែលមានគុណហ្នឹងទេឬក៏ថាជាម្ដាយឪពុកមានម្ដាយហៅថាចិញ្ចឹមឪពុកចិញ្ចឹមអីហ្នឹងក៏សុទ្ធតែមានគុណដែរណាជួនកាលមិនមែនជាអ្នកបង្កើតយើងក៏បីដឹងគុណដែរនេះចំណុចហ្នឹងក៏យើងត្រូវតបស្នងសងគុណនៅបុគ្គលដែលជាអ្នកមានគុណឧបការៈដល់យើងចិញ្ចឹមយើងអីជួនកាលអ្នកខ្លះកើតមកមិនមានឪពុកម្ដាយក៏មានអ្នកដទៃផ្សេងគេចិញ្ចឹមអីចឹងទៅក៏បីតបស្នងសងគុណអីក៏ត្រូវដឹងគុណដល់អ្នកដែលបានចិញ្ចឹមទំនុកបំរុងដល់យើងចឹងដែរយើងត្រូវដឹងគុណចឹងដែរណាយើងគ្រាន់តែថ្នាក់អធិប្បាយពាក្យថាមេត្តាបិតាគ្មានគុណហ្នឹងគឺបានន័យអញ្ចឹងគឺបានន័យថាមិនទំនុកបំរុងដោយបាយទឹកសម្ពុតអីជាដើមដល់អ្នកមានគុណទាំងពីរហ្នឹងទេហើយមួយទៀតគឺអាចថាបុគ្គលខ្លះទៅគឺគិតដូចថាម្ដាយឪពុកហ្នឹងគាត់សប្បាយទៅគ្នាគាត់អីចឹងនឹងពាក្យមិច្ឆាទិដ្ឋិអ្នកខ្លះដែលធ្លាប់ឮចឹងទៅគាត់មិនមានគុណអីទេគឺគាត់សប្បាយគ្នាគាត់ហើយក៏កើតយើងមកទេនឹងហៅថាពាក្យមិច្ឆាទិដ្ឋិចឹងគឺខណៈដែលគាត់បង្កើតយើងមកហ្នឹងគឺគាត់មានហៅថាមានមេត្តាករុណាមានមេត្តាស្រឡាញ់កូននៅក្នុងផ្ទៃទាំងម្ដាយទាំងឪពុកពេលដែលបានដឹងថាអូបានមានកូននៅក្នុងផ្ទៃហើយអញ្ចឹងក៏ម្ដាយឪពុកហ្នឹងគឺមានចិត្តទោទនស្រឡាញ់កូនចង់ឲ្យកូនហ្នឹងបានសុខនៅរស់អញ្ចឹងបើសិនណាគាត់មិនចង់ឲ្យយើងរស់នៅទេគាត់សម្លាប់ចោលពលូតចោលទៅគឺយើងមិនមានអីបានកើតចេញអីមកបានឃើញពិភពលោកនេះរស់នៅអីទេអញ្ចឹងគឺគាត់មានគុណគ្រាន់តែ ចាប់ពីដឹងថាមានផ្ទៃពោះហើយចឹងគឺទាំងម្ដាយទាំងឪពុកគឺមានការស្រឡាញ់ទោទុនចង់ឲ្យកូននឹងបានសុខណាចឹងក៏ម្ដាយនឹងក៏ទំនុកបំរុងរសាកូននៅក្នុងផ្ទៃនឹងផងហើយឪពុកនឹងក៏គាត់ព្យាយាមទៅធ្វើការងារអ្វីផ្សេងផ្សេងគឺដើម្បីកូននឹងដែរចិញ្ចឹមកូនដើម្បីឲ្យកូននឹងបានធំរស់ឡើងធំឡើងចឹងណានឹងគឺជាគុណរបស់ឪពុកម្ដាយដែលយើងក៏បីដឹងចឹងទៅហើយហើយពាក្យដែលជាអ្នកហៅថាមិច្ឆាទិដ្ឋិយល់ខុសហ្នឹងគឺយល់ថាម្ដាយឪពុកហ្នឹងគឺគាត់គ្មានគុណអីទេគាត់សប្បាយគ្នាគាត់ទេហើយក៏បង្កើតយើងចេញមកអីចឹងទៅណាហ្នឹងគឺជាពាក្យរបស់អ្នកមិច្ឆាទិដ្ឋិហ្នឹងគឺមានបោះពាក្យសម្ដីមកខ្លះខ្លះអញ្ចឹងហ្នឹងគឺជាពាក្យមិច្ឆាទិដ្ឋិតែខាងសមាទិដ្ឋិគឺយើងបដូរមកវិញគឺយើងមានតែការទំនុកបំរុងចិញ្ចឹមគាត់ដឹងគុណគាត់សពកាលមានតែការទំនុកបំរុងហ្នឹងគឺអាត្មាគ្រាន់តែបញ្យល់ពាក្យហៅថាមិច្ឆាទិដ្ឋិដែលមិនដឹងគុណឪពុកម្ដាយណាតែសម្រាប់ញោមទាំងអស់គ្នាគឺមិនអញ្ចឹងទេណាក៏សិតតែជាអ្នកដឹងគុណឪពុកម្ដាយទំនុកបំរុងចិញ្ចឹមម្ដាយឪពុកអីទេគ្រាន់តែអាត្មាបញ្យល់ពាក្យដើម្បីឲ្យញោមបានយល់ពាក្យថាមេត្តាបិតាគ្មានគុណអីចឹងគឺគ្រាន់តែបញ្យល់ឲ្យបានដឹងទេសម្រាប់ញោមទាំងអស់គ្នាគឺប្រកាសជាអ្នកមានសទ្ធាមានការដឹងគុណឪពុកម្ដាយចិញ្ចឹមទំនុកបំរុងហ្នឹងគឺសពកាលរឿយៗហើយអញ្ចឹងមិនអីទេណាហើយអាត្មាបញ្យល់ថែមប៉ុណ្ណឹងអញ្ចឹងគឺច្រើនដែរអញ្ចឹងអាត្មាសម្រាប់ប៉ុណ្ណឹងអញ្ចឹងគឺបញ្ចប់ធម៌ទេសនាមានប្រមាណប៉ុណ្ណឹងហើយចែកជូនបុណ្យញោមទាំងអស់គ្នាតែបានបំពេញហើយចឹងគឺអាត្មាបានបូជាពិដានមានពិដាននិងពាំងនននិងបូជាផ្កាខ្លះនំផ្លែឈើអីជាដើមរឿយៗប្រទីបហើយនឹងប្រគេនរបស់ឆាន់មានទឹកមានគ្រាប់ចន្ទីហើយនឹងទឹកដោះគោអីប្រគេនលោកព្រឹកមិញនឹងលោកមកពីកម្ពុជាក្រោមលោកមកបរិច្ចាគឈាមនឹង10អង្គទៅក៏បានប្រគេនទឹកដោះគោលោកឆាន់ខ្លះនឹងផងដែរហើយគ្រាប់ចន្ទីនឹងប្រគេនទឹកលោកខ្លះនឹងផ្លែឈើអីជាដើមដែរអញ្ចឹងចែកជូនបុណ្យញោមទាំងអស់គ្នាគ្រប់យ៉ាងអញ្ចឹងបុណ្យកុសលទាំងឡាយទាំងពួងសូមញោមទាំងអស់គ្នាបានចំណែកបុណ្យគ្រប់យ៉ាងបានសេចក្តីសុខនឹងរួចចាកទុក្ខទាំងពួងតាមប្រាថ្នារៀងៗខ្លួនផងចោះសូមអនុមោទនាសាធុសាធុសាធុអរគុណលោកចាស់